ឥឡូវយើងក៏លើកទៅមើលព័ត៌មានជាបន្តទៅទៀតតកតងទៅនឹងព័ត៌មានតកតងនឹងហៅថាការធ្វើនេសាទត្រីវិញការពីកុំឲ្យមានបទល្មើសនេសាទគឺជាកិច្ចការមួយសំខាន់ណាស់ដែលរដ្ឋបាលជលផលលោកកំងកំពុងតែមានការយកចិត្តទុកដាក់ខ្ពស់ហើយព័ត៌មាននេះគឺនៅខាងខេត្តស្ទឹងត្រែងបាទមានការបើកវគ្គបណ្ដុះបណ្ដាលពង្រឹងសមត្ថភាពបាទគណៈកម្មការសហគមន៍នេសាទនៅខាងស្ទឹងត្រែងដើម្បីឲ្យពួកគាត់កាន់តែមានសមត្ថភាពកាន់តែច្បាស់ការបន្ថែមទៀតនៅក្នុងការចូលរួមបាទនៅក្នុងការការពារពូជមេត្រីសំខាន់សំខាន់បាទដោយមើលឃើញអំពីស្ថានភាពពូជត្រីសំខាន់សំខាន់មួយចំនួនកំពុងតែប្រឈមនឹងការផុតពូជដោយសារតែកត្តាមនុស្សគឺរដ្ឋបាលជលផលរួមនឹងខណ្ឌជលផលខេត្តស្ទឹងត្រែងពង្រឹងសមត្ថភាពបណ្ដាញសហគមន៍នេសាទចំនួន52នៅក្នុងខេត្តនេះដើម្បីបង្កើនមធ្យោបាយការពារអភិរក្សពូជត្រីឲ្យមានប្រសិទ្ធភាពនៅឆ្នាំ2020នេះនៅក្នុងវគ្គបណ្ដុះបណ្ដាលពង្រឹងសមត្ថភាពគណៈកម្មការសហគមន៍នេសាទនៅស្ទឹងត្រែងកាលពីថ្ងៃទី15ដល់ថ្ងៃទី16ខែមិថុនាលោកទុំនីរោនាយកខណ្ឌជលផលខេត្តបានបញ្ជាក់ថាសមត្ថកិច្ចពាក់ព័ន្ធទាំងអស់ត្រូវរួមគ្នាអនុវត្តការងារចុះល្បាតឱ្យបានញឹកញាប់បន្ទាប់ពីច្បាប់ជលផលត្រូវបានផ្សព្វផ្សាយរាល់ឆ្នាំដល់ប្រជានេសាទទាំងអស់ឱ្យបានយល់ជ្រួតជ្រាបលោកបន្តថែមថាពេលនេះយើងបានចងក្រងគ្នាជាបណ្ដាញបន្ថែមទៀតនៅក្នុងចំណោមសហគមន៍នេសាទទាំង52ដើម្បីបង្កើនការតាក់ទងគ្នាផ្ដល់ព័ត៌មានឱ្យបានឆាប់រហ័សនៅក្រោមកិច្ចសហការជាមួយអាជ្ញាធរមានសមត្ថកិច្ចនៅក្នុងការជួយគ្នាអភិរក្សត្រីមេពូជនៅក្នុងគោលបំណងតែមួយគឺរួមគ្នាគ្រប់គ្រងថែរក្សាការពារធនធានជលផលរបស់យើងឱ្យបានប្រសើរនិងមាននិរន្តរភាពស្ថិតនៅគង់វង្សសម្រាប់កូនចៅរបស់យើងទៅថ្ងៃអនាគតបាទសូមស្ដាប់ប្រសាសន៍លើកឡើងរបស់លោកទុំនីរោនាយកខណ្ឌជលផលខេត្តស្ទឹងត្រែងបាទមានន័យថាម៉េចមានន័យថាឲ្យបងប្អូននៅតាមភូមិបាទបានមកស្បាយទៅកបស្រ័យបានបានទៅអោបព្រមបានបានជួយទប់កាត់ក្រាមទេតបស្រ័យអោបព្រមទៅញាតិមិត្តបងប្អូនយើងទៅបានហើយក្នុងក្រុមគ្រួសារយើងនឹងតបស្រ័យណាអូនណាបងណាអូនណាមីងណាក្មួយណាបងលើសំភើអានឹងវាអន្តរាយដល់យើងវាចេះចេះយ៉ាងគាត់តាមស្ដាប់ពីលើមកគាត់តែយ៉ាងហោចណាស់យើងបានចូលរួមក្នុងកំពុងផ្នែកទី1បាទដើម្បីឲ្យគេថាជាលបោយមួយដើម្បីឲ្យការអនុវត្តរបស់យើងបាទការគ្រប់គ្រងទំនាក់ទំនងរបស់យើងវាកាន់តែប្រសើរបាទបាទនេះគឺជាការលើកឡើងរបស់លោកទុំនីរោនាយកខណ្ឌជលបោជលផលខេត្តស្ទឹងត្រែងនៅក្នុងឱកាសបើកវគ្គបណ្ដុះបណ្ដាលពង្រឹងសមត្ថភាពខាងពជាសហគមន៍នេសាទនៅខាងស្ទឹងត្រែងចំណែកលោកផាភ័យប្រធានសហគមន៍នេសាទឃុំភ្លុកស្រុកសេសានបានទទួលស្គាល់ថាបទល្មើសនេសាទពិតជាបានបង្កផលប៉ះពាល់ធ្ងន់ធ្ងរដល់ធនធានមច្ឆជាតិព្រោះជនសង្ស័យប្រើប្រាស់ឧបករណ៍ឆក់ត្រជាក់ឆក់ក្តៅបាទបោកគ្រាប់បែកនិងប្រើថ្នាំបំពុលជាដើមនៅតាមអន្លង់អភិរក្សធ្វើឲ្យហិនហោចពពួកត្រីលោកក៏បានអះអាងថាការងារចុះល្បាតសហគមន៍បានធ្វើជាប្រចាំគ្រាន់តែពេលជួបបទល្មើសមធ្យោបាយចុះប្រតិបត្តិការនៅមិនទាន់ឆ្លើយតបដោយសារតែយើងមានទូកតូចម៉ាស៊ីនកំពុងខ្សោយដេញជនសង្ស័យមិនទាន់លោកវងសាវឿននាយរងខណ្ឌជលផលខេត្តបានទទួលស្គាល់ថាបទល្មើសប្រភេទនេះពិតជាជនសង្ស័យបាននៅលួចលាក់ធ្វើសកម្មភាពនៅតាមតំបន់ឆ្ងាយឆ្ងាយឬក៏បង្កឡើងឲ្យមានភាពស្មុគស្មាញនៅក្នុងពេលដែលកំពុងយើងឆក់ល្វែងតែប៉ុណ្ណោះលោកបញ្ជាក់ថាទោះបីនៅក្នុងរូបភាពណាក៏ដោយឆ្នាំនេះបាទកំពុងបណ្ដាញយើងត្រូវរួមគ្នាបង្កើនកិច្ចការងារបង្ក្រាបនេះដើម្បីការពារផលប្រយោជន៍ទាំងអស់គ្នាជាបាទទាំងអស់គ្នាបាទជាងយើងបាទវាក្រន់ជាងយើងមិនបានធ្វើអីសោះ
នៅទន្លេមេគង្គលើមានពូជត្រីសំខាន់នោះនៅរួមមានត្រីប៉ាសេអ៊ីបាទត្រីប៉ាវ៉ាត្រីក្រាយត្រីក្រមោត្រីត្រជាដំរីត្រីនៀកបាទត្រីបោះត្រាត្រីស្រោមដាវត្រីក្រាំងបាទត្រីខ្លាំងហាយបាទត្រីខ្លាត្រីរមៀសត្រីអំបូងត្រីខ្សាត្រីស្ទក់ត្រីត្រសក់ត្រីបបែលជាក់និងត្រីផ្សោតជាដើមដែលធ្លាប់សម្បូរបែបនៅក្នុងខេត្តស្ទឹងត្រែងបច្ចុប្បន្នកំពុងតែប្រឈមទៅនឹងការផុតពូជផងដែរបាទទូរទស្សនិកជនអញ្ចឹងយើងឃើញថានេះគឺជាវគ្គបណ្ដុះបណ្ដាលមួយបាទដែលខាងរដ្ឋបាលជលផលរួមសហការជាមួយនឹងខណ្ឌជលផលបើនៅខាងខេត្តស្ទឹងត្រែងបើការបណ្ដុះបណ្ដាលបន្ថែមទៀតក៏ដូចជាដើម្បីពង្រឹងសមត្ថភាពដល់បាទខាងសហគមន៍នេសាទនៅក្នុងខេត្តស្ទឹងត្រែងបាទដើម្បីឲ្យពួកគាត់ចូលរួមបន្ថែមទៀតនៅក្នុងយុទ្ធនាការទប់ស្កាត់នឹងបទល្មើសនេសាទតាមកពិតទៅខផលនេសាទនៅពេលបច្ចុប្បន្នដែលឃើញថាមានត្រីមកលក់នៅលើទីផ្សារអីជាដើមនេះគឺយើងពឹងផ្អែកបាទខ្លាំងបំផុតទៅលើខាងផ្នែកវិរីវប្បកម្មគឺបានន័យថាផ្ដោតទៅលើការចិញ្ចឹមណាបាទផ្ដោតទៅលើការចិញ្ចឹមដោយឡែកសម្រាប់ផលពូជត្រីសំខាន់សំខាន់គឺនៅក្នុងបឹងធម្មជាតិបាទគឺជាកិច្ចការសំខាន់មួយទៀតដែលខាងរដ្ឋបាលជលផលលោកមានការយកចិត្តទុកដាក់ខ្ពស់ធ្វើយ៉ាងណាយើងការពារពូជត្រីសំខាន់សំខាន់ទាំងអស់នោះឲ្យបានហើយដូច្នេះហើយបានជានៅក្នុងរដូវបិទនេសាទគឺអត់មានឲ្យសកម្មភាពណានេសាទដែលវាធ្វើឲ្យប៉ះពាល់ដល់ពូជត្រីទេអញ្ចឹងវគ្គបណ្ដុះបណ្ដាលដែលបានបើកនៅខាងស្ទឹងត្រែងនេះគឺផ្ដោតសំខាន់ទៅលើការការពារត្រីនៅក្នុងបឹងធម្មជាតិនោះឯងបាទជាពិសេសគឺនៅក្នុងរដូវបិទនេសាទមិនឲ្យមានក្រុមបាត់ណាមកឆក់ត្រីមកលបលួចប្រើនៅមជ្ឈបាយណាមួយធ្វើការនេសាទដោយខុសច្បាប់នោះទេហើយការចូលរួមរបស់ខាងសហគមន៍នេសាទគឺជារឿងចាំបាច់ហើយមួយវិញទៀតបាទដោយសារតែនៅក្នុងថ្ងៃដាវ៉ាន់យើងនិយាយអំពីរឿងជលផលបាទខ្ញុំបាទសូមភ្ជាប់បន្តិចរឿងត្រីទីឡាព្យ៉ាបាទថ្មីថ្មីនេះបាទក្រុមការងារបាទរបស់ទូរទស្សន៍ព័ត៌មាន BTV របស់យើងគឺបានទៅដល់រដ្ឋបាលជលផលដើម្បីជួបជាមួយមន្ត្រីជំនាញហើយក៏បានឆ្លៀតសួរអំពីរឿងត្រីក្រពតហើយនិងត្រីទីឡាព្យ៉ានេះដែរបាទត្រីក្រពតពលគឺខាងរដ្ឋបាលជលផលលោកសនុំពោឲ្យបងប្អូនប្រជាពលរដ្ឋយើងត្រីក្រពតនេះគឺវាមានអាពូជខ្លះពលអាពូជខ្លះវាអត់ពលអញ្ចឹងដើម្បីឲ្យវាច្បាស់កុំឲ្យមានគ្រោះថ្នាក់ត្បងឲ្យតែត្រីក្រពតយើងកុំហូបបាទមិនមែនត្រីកំពតទេណាកុំច្រឡំណាបាទត្រីក្រពតបាទត្រីក្រពតនោះគឺអាប្រភេទត្រីប៉ោងប៉ោងអាហ្នឹងពេលយើងប៉ះវាទៅវាបិទតែមាត់ទៅខ្លួនវាប៉ោងដូចពេលប៉ោងអាខ្លះមានបលាមានអីហើយដោយឡែករឿងត្រីទីឡាព្យ៉ាមានការចែករំលែកតាមបណ្ដាញទំនាក់ទំនងសង្គម Facebook កន្លងមកថាត្រីទីឡាព្យ៉ានឹងទទួលទានទៅនាំឲ្យកើតជំងឺមហារីកដោយសារថាត្រីនឹងវាធំលឿនមានកោសិកាមហារីកមានអីណាអញ្ចឹងខាងមន្ត្រីជំនាញនៅខាងជលផលលោកធ្លាប់បានបញ្ជាក់ហើយបាទលោកបញ្ជាក់ថាទីឡាព្យ៉ានេះល្អណាស់អត់មានប៉ះពាល់ដល់សុខភាពទេបាទងាយស្រួលចិញ្ចឹមងាយស្រួលរកចំណូលហើយត្រីនេះគឺជួយសុខភាពច្រើនទៀតជាពិសេសគឺវាសម្បូរទៅដោយជាតិ Omega 3ដែលពីមុនបងប្អូនយើងខ្លះគេហៅទិញខ្លាញ់ត្រីយកមកលេបមានថ្នាំកំប៉ុងគេហៅកំប៉ុងខ្លាញ់ត្រីបាទនៅក្នុងត្រីទីឡាព្យ៉ានឹងសម្បូរណាស់អញ្ចឹងអ្វីដែលខាងជលផលគាត់លើកឡើងរឿងត្រីទីឡាព្យ៉ាគឺផ្ទុយឆ្លាស់ពីពាក្យអាចារ្យម្រាមនៅលើ Facebook ដែលថាត្រីទីឡាព្យ៉ានេះវាប៉ះពាល់សុខភាពតាមពិតមែនទេខាងជលផលថាអត់ទេបងប្អូនទទួលទានទៅវាល្អសម្រាប់សុខភាពណាស់សម្បូរជាតិអូមេហ្គា3ផលចង់និយាយថាជាចាំរាមកន្លងមកធ្វើឲ្យប៉ះពាល់ដល់ការអាជីវកម្មដែលប្រជាកសិករយើងគាត់ខំចិញ្ចឹមបាទវាប៉ះពាល់ដល់ការលក់ត្រីនឹងចិញ្ចឹមវាប៉ះពាល់អញ្ចឹងអត់ទេត្រីជំនាញលោកបញ្ជាក់ឲ្យអញ្ចឹងនៅក្នុងរដូវបិទនេសាទសម្រាប់បងប្អូនប្រជានេសាទយើងកុំប្រព្រឹត្តអំពើល្មើសច្បាប់យើងចូលរួមអភិវឌ្ឍអភិរក្សនៅប្រភេទមេពូជត្រីសង្ឃឹមថានៅក្នុងរ
យៈកាលចុងក្រោយជាតិត្រីនៅកម្ពុជាយើងនឹងកាន់តែសម្បូរហូរហៀរជាងនេះទៀតពីព្រោះថាខ្មែរយើងចូលចិត្តណាស់បាទការទទួលទានត្រី